ឬបានខាត់ទៅវាអស់លីងហើយអត់ខាត់ព្រៀមមួយយាយដល់ណាខ្ញុំមិនដាក់ឃ្លាំងសុខមកវិញមកខ្លាចតែដៃណាខ្ញុំដាក់ឃ្លាំងដាក់ឃ្លាំងឲ្យគេកាច់កលអស់លីងហើយអូអត់មានព្រៀមទុំក្រៅជំនួសប្រាប់លោកថាបាទក្រៅលីងកាច់កាច់អាណាthank you.
នេះគាត់ទូទៅកោនោះណាអឺអេនេះធំតោនេះយ៉ាយ៉ាthank you.
ៃ